សួស្តីបងប្អូនទាំងអស់គ្នាមកជួបជាមួយខ្ញុំប្រូវិចិត្រតិរៃហើយនឹងថ្ងៃនេះគឺយើងតមុខមេរៀន Word Platform ហ្នឹងហើយគឺយើងបន្តមេរៀនរបស់យើងនៅក្នុងមេរៀន Platform ហ្នឹងដែរគឺខ្ញុំបរៀនគឺរបៀបដាក់រូបភាពរបៀបវាអក្សរឬមួយក៏យើងអាចនិយាយថារបៀបធ្វើសៀវភៅអូខេរបៀបដាក់រូបភាពហ្នឹងគឺវាមានពីររបៀបរបៀបទី1គឺយើងចូលមកកន្លែង Insert ហើយគឺយើងចូលទៅកន្លែង Picture បន្តមកទៀតយើងទៅជ្រើសរើសរូបភាពដែលយើងស្រឡាញ់ឬមួយក៏រូបភាពដែលយើងត្រូវការអញ្ចឹងរូបភាពរបស់ខ្ញុំគឺវានៅក្នុង picture ណែអញ្ចឹងមិនមែនបញ្ជាក់ថារូបភាពប្រកបថានៅក្នុង picture ហ្នឹងតែម្ដងគឺអត់ទេរូបភាពមួយចំនួនគឺយើងបាន download វាយកមកដាក់នៅក្រែង download រូបភាពមួយចំនួនយើងដាក់នៅក្នុង document នៅក្នុង desktop ឬមួយក៏យើងដាក់នៅក្នុង local disk e នឹងខែត្រៃ e ឬមួយក៏ត្រៃ d អញ្ចឹងទៅអូខេអញ្ចឹងថាខ្ញុំរូបភាពរបស់ខ្ញុំគឺខ្ញុំបានដាក់នៅក្នុងកន្លែង picture ហើយអញ្ចឹងខ្ញុំចូលទៅកន្លែង picture ហ្នឹងមកខ្ញុំទៅជ្រើសរើសរូបភាពណាដែលខ្ញុំស្រឡាញ់ឬក៏យើងស្រឡាញ់រូបភាពណាយើងត្រូវការរូបភាពណាអញ្ចឹងគឺយើងចុចលើរូបភាពហ្នឹងមកនៅពេលយើងចុចលើវាយើងចុចលើ insert នេះក៏បានឬក៏យើងចុច double click លើវាក៏បានដែរឬមួយយើងចុចលើវាពីរដងអញ្ចឹងណាអូខេនៅពេលយើងចុចពីរដងមកវានឹង load ចេញមកក្រៅយើងអញ្ចឹងហើយបន្តទៀតយើងសាកទីរូបភាពនឹងសាកមើលគេអត់ដើរទេចឹងរូបភាពនឹងអត់ដើរទេមានន័យថាយើងចង់ធ្វើរូបភាពនឹងដើរគឺយើងត្រូវចូលទៅកន្លែង format នឹងចិត្តចូលទៅកន្លែង wrap text គឺយើងយកពាក្យថា in front of text អញ្ចឹងនៅក្នុងនោះក៏មានច្រើនមែនមាន in front of text មាន sphere មាន square មានឋានមានអីផ្សេងផ្សេងទៀតមាន behind text មាន in front of text អញ្ចឹងទៅអញ្ចឹងនៅក្នុង in front of text ហ្នឹងនៅពេលដែលយើងចិច្ចលើវាមកយើងចិច្ចទាញទៅវានឹងដំណើរការរូបភាពរបស់យើងហើយ behind text នេះក៏យើងចិច្ចទៅគឺយើងអាចទាញដំណើរការរូបភាពរបស់យើងបានដូចគ្នាដែរអូខេអញ្ចឹងនៅក្នុង in front of text និង behind text ហ្នឹងក៏វាមានទូនាទីរបស់វាខុសគ្នាឧទាហរណ៍ថាខ្ញុំបានយក in front of text មិញណាបើថាខ្ញុំយក in front of text ហើយខ្ញុំបានវាអក្សរចូលកន្លែងនេះបើថាខ្ញុំវាអក្សរអញ្ចឹងទៅអូខេថាខ្ញុំវាអក្សរមកអញ្ចឹងខ្ញុំវាអក្សរហើយខ្ញុំចាប់តាមទីរូបភាពយកដាក់ទៅលើអក្សររបស់យើងឃើញយើងបលេងអញ្ចឹងមានន័យថាវានឹងធ្វើឲ្យបាត់អក្សររបស់យើងអហេតុអីបានបាត់អក្សររបស់យើង in front of text ហ្នឹងគឺវាធ្វើឲ្យរូបភាពលោតមកនៅខាងលើចំណែក behind text គឺវាធ្វើឲ្យរូបភាពលោតទៅនៅខាងក្រោមឧទាហរណ៍ថាយើងវាអក្សរច្រើនហើយយើងចង់ឲ្យមានរូបភាពនៅពីក្រោមវាអញ្ចឹងយើងដាក់រូបភាពវិញយើងយក behind text ហ្នឹងទៅវានឹងធ្វើឲ្យរូបភាពហ្នឹងទៅនៅក្រោមអក្សរហើយតែបើយើងយក in front of text វានឹងធ្វើឲ្យរូបភាពហ្នឹងមកនៅលើអក្សរធ្វើឲ្យបាត់អក្សររបស់យើងបាទត្រង់ចំណុចនេះគឺខុសនេះតែប៉ុណ្ណឹងទេអូខេឥឡូវខ្ញុំយក in front of text ហើយខ្ញុំលុបអក្សរនេះចោលវិញអូខេអញ្ចឹងរូបភាពនោះគឺយើងអាចទាញបានហើយបើមិនដូច្នេះយើងចង់បើទាញវាអត់តូចយើងចង់ស៊ូមវាអត់តូចឬស៊ូមវាអត់ធំយើងដាក់ណែវាមានសញ្ញារបស់វាគីគីហ្នឹងណាយើងដាក់មកយើងចិច្ចឲ្យជាប់ទៅយើងទាញពរួមវាបានតែឡើយហ្នឹងយើងអាចចិច្ចឲ្យជាប់ចឹងមកយើងអាចពរួមវាបានហើយអូខេអញ្ចឹងនៅពេលដែលយើងទាញស៊ូមវាទៅយើងចង់ស៊ូមធំឬយើងចង់ស៊ូមតូចអីស្រេចទៅលើយើងខ្លួនឯងទេនៅកន្លែងហ្នឹងណាចឹងទួលនទីរបស់វាមិនមែនត្រឹមតែស៊ូមទេឧទាហរណ៍ថាខ្ញុំចង់ឲ្យទឹកជ្រោះនេះមកនៅខាងនេះយើងចង់កឡាប់វាណាចឹងយើងដាក់ចេញសញ្ញាព្រួនចឹងមកវាចាក់ជាប់ហើយយើងទាញរហូតឲ្យវាហួសមកនៅខាងនេះវិញចឹងវានឹងកឡាប់ទឹកជ្រោះមកនៅខាងនេះហើយអូខេទឹកជ្រោះនៅខាងនេះតិចតិចគឺវាមកនៅខាងនេះចុះថាខ្ញុំចាប់ទាញវាកឡាប់មកវិញរូបភាពនោះវានឹងកឡាប់ប្រច្រាស់គ្នាហើយអូខេអូខេទឹកជ្រោះវាមកនៅខាងនេះវិញបន្តមកទៀតយើងក៏អាចទាញឲ្យក្បាលវាក្លាប់ចុះក្រោមឬមួយក៏អីដែរយើងដាក់ចេញសញ្ញាព្រួនចឹងមកយើងចែកជាប់ទៅហើយយើងចែកទាញចុះមកក្រោមមកវានឹងធ្វើឲ្យក្លាប់រូបភាពហ្នឹងហើយ
អូខេណែមានធ្វើក្លាប់រូបភាពហ្នឹងអញ្ចឹងមានន័យថាកន្លែងទាញហ្នឹងគឺទូនាទីរបស់វាគឺបែបហ្នឹងចំណែកឯកន្លែងឈៀននេះវិញកន្លែងឈៀនហ្នឹងគឺជាទីតាំងសម្រាប់បង្វិលយើងអាចចែកជាប់មកហើយយើងអាចចិច្ចទាញបង្វិលវាបានហើយយើងអាចបង្វិលរូបភាពហ្នឹងបានអូខេអញ្ចឹងចំណុចដាក់រូបភាពទី1របស់យើងគឺអស់ហើយគឺមានប៉ុណ្ណឹងឥឡូវយើងចូលទៅចំណុចដាក់រូបភាពទី2របស់យើងគឺយើងត្រូវតែចេះតាំងពីនៅក្នុងចំណុចដាក់រូបភាពទី2របស់យើងគឺយើងចូលទៅទីកន្លែង insert បន្ទាប់មកទៀតយើងយកវាថា save នៅពេលដែលយើងយក save ហើយវានឹងឃើញយើងនឹងឃើញទម្រង់រូបភាពជាច្រើនទៀតនៅក្នុងហ្នឹងណាបាទគឺមានរូបបេះដូងរូបអីរូបរន្ទះបាញ់រូបអីហ្នឹងទៅគឺច្រើននៅក្នុងហ្នឹងអញ្ចឹងយកថតថាខ្ញុំចង់បានរូបរង្វង់មូលនេះមួយយកមកគូហើយខ្ញុំចង់ដាក់រូបភាពចូលទៅក្នុងហ្នឹងអញ្ចឹងយើងគូអញ្ចឹងមកបើថាខ្ញុំចិច្ចគូអញ្ចឹងមកអញ្ចឹងមិនសិនយើងគូទៅអត់ស្មើអត់អីគឺយើងអាចចិច្ចបរិចរួមវាបានដូចគ្នាណាយើងអាចចិច្ចជាប់មកយើងអាចចិច្ច zoom វាបានដូចគ្នាមើលក៏បរិចអត់ធំបានដូចគ្នាអញ្ចឹងមកអូខេបន្តមកទៀតខ្ញុំចង់ដាក់រូបភាពចូលទៅក្នុងរូបវងមូលហ្នឹងអញ្ចឹងបើសិនជាយើងចូល insert picture ដូចមុនហើយថាខ្ញុំចុច insert picture គឺយើងមិនអាចដាក់រូបភាពចូលទៅក្នុងកន្លែងវងមូលបានទេឥឡូវថាខ្ញុំជ្រើសរើសយករូបភាពនេះមួយណាអូខេនៅក្នុង picture ហ្នឹងខ្ញុំជ្រើសរើសយករូបភាពនេះមួយដល់ពេលដែលយើង double click ទៅរូបភាពហ្នឹងវានឹងអត់ចូលទៅក្នុងវងមូលហ្នឹងទេគឺវានឹងលោតចេញមកក្រៅហើយអញ្ចឹងដើម្បីឲ្យរូបភាពចូលទៅក្នុងវងមូលហ្នឹងគឺយើងត្រូវចុចលើវាមួយមកហើយយើងចូលទៅកន្លែងពាក្យថា format យើងចុចលើវាវាមានពាក្យ format យើងចូល format គឺវាមានពាក្យថា save file save file អូខេ save file តាមទៅយើងយកពាក្យថា picture អញ្ចឹងដល់ពេលដែលយើងយក picture ហ្នឹងទៅវាយើងនឹងឃើញរូបភាពជាច្រើននៅក្នុងហ្នឹងមានជាច្រើនតែ4ឯងអូខេអញ្ចឹងយើងនឹងឃើញរូបភាពហ្នឹងយើងជ្រើសរើសមកថាខ្ញុំចង់បានរូបភាពនេះខ្ញុំចុច double click លើវាព្រមមកយើង double click លើរូបនេះក៏បានដែរទៅពេលយើង double click ពីរដងទៅវានឹងចូលទៅក្នុងរង្វង់មូលហ្នឹងហើយគឺខុសគ្នានៅត្រង់ហ្នឹងណាអញ្ចឹងបើសិនជាយើងដាក់រូបទៅតាមកន្លែង insert save ហ្នឹងគឺយើងមិនចាំបាច់មកចូលយើងមិនចាំបាច់មកចូល format wrap text in front of text អីគឺអត់ចាំបាច់បែបហ្នឹងទេខុសគ្នាណាបាទអត់ថាតែយើងចូលមក insert picture ថាយើងជ្រើសរើសរូបភាពហ្នឹងគេគឺទាញទៅដើរទេគឺត្រូវតែចូលមក wrap text in front of text បើយើងអាចទាញរូបនឹងដែរហ្នឹងហើយដល់ពេលអាវងមូលនេះគឺខុសគ្នាឥឡូវខ្ញុំដាក់ឲ្យមើលម្ដងទៀត insert tab បើថាខ្ញុំយករូបផ្សេងថាខ្ញុំយករូបផ្កាយអញ្ចឹងណាដល់ពេលដែលយើងគូរួចហើយយើងចង់ដាក់រូបភាពចូលមកយើងជិះលើ format save file picture អញ្ចឹងខ្ញុំជ្រើសរូបភាពណាមួយដែលយើងស្រឡាញ់អញ្ចឹងទៅចុចទៅគឺចូលហើយយើងចុចទាញវាគឺដើរតែម្ដងអត់មានបាក់ទៅ wrap text in front of text អីគឺអត់ទេណាបាទគឺវាបែបហ្នឹងអូខេឥឡូវយើងដល់ចំណុចមួយទៀតចំណុចមួយទៀតគឺរបៀបធ្វើក្របសៀវភៅអញ្ចឹងនៅពេលដែលយើងចាប់អានធ្វើក្របសៀវភៅហ្នឹងគឺយើងចូលមកកន្លែង insert មកហើយយើងយកកន្លែង save ហ្នឹងណាយើងយក save មកយើងអាចជ្រើសរើសរូបណាដែលយើងចង់ធ្វើជាក្របសៀវភៅទូទៅគឺរូបជ្រុងហ្នឹងអញ្ចឹងយកថតខ្ញុំយករូបជ្រុងមកខ្ញុំចុចគូអញ្ចឹងយើងចុចគូវាស្អាតអញ្ចឹងណាបាទយើងចុចគូអញ្ចឹងមកបន្តមកទៀតយើងដាក់រូបភាពចូលទៅក្នុងហ្នឹងយើងចង់ដាក់ជារូបភាពមើលក៏យើងចង់អត់ដាក់ជារូបភាពក៏បានដែរវាមានស៊ុំចាតែយើងដាក់រូបភាពវាស្អាតទេចូលថាខ្ញុំចង់ដាក់រូបភាពយើងចូល format save file picture អញ្ចឹងដល់ពេលយើងចូលមកដល់កន្លែងហ្នឹងយើងជ្រើសរើសរូបភាពដែលយើងស្រឡាញ់ថាខ្ញុំដាក់រូបភាព
រូបភាពនេះចាស់អូខេនៅពេលខ្ញុំដាក់រួចហើយខ្ញុំចាប់តាមវាអសម្ដងអញ្ចឹងដើម្បីវាអសយើងអត់ចិច្ចទៅលើរូបភាពហ្នឹងទេគឺយើងចិច្ចមកក្រៅណាយើងចិច្ចមកក្រៅយើងចិច្ចមកក្រៅអញ្ចឹងមកហើយយើងចូលទៅកន្លែង insert ហើយយើងយកពាក្យថា word art នៅពេលដែលយើងយក insert word art មកយើងនឹងឃើញទម្រង់អសដែលយើងត្រូវជ្រើសរើសយកមកវាយអញ្ចឹងថាខ្ញុំចង់វាអសណែចឹងខ្ញុំយករួមរបស់យើងឆ្លាញ់ម៉ូតណាយើងយកម៉ូតនឹងទៅនៅក្នុងហ្នឹងណាអូខេថើខ្ញុំឆ្លាញ់ម៉ូតនេះចាស់តំទៀតនៅក្នុងនេះគឺយើងលុបអក្សរនឹងចោលយើងលុបអក្សរនឹងចោលមកយើងទៅជ្រើសរើសយកក្លែងនេះគឺយើងជ្រើសរើសយក font អក្សររបស់យើងយើងចង់បានជាអក្សរឆ្លាក់ឬមកជាអក្សរធម្មតាអីចឹងណាយើងមកយើងទាញវាដល់ក្លែងហ្នឹងមកគឺមានខ្មៅអូអេសfree hand os content on ai អីចឹងទៅចូលថាខ្ញុំយកខ្មៅ os មូលឡានពេលខ្ញុំចិច្ចនៅក្នុងហ្នឹងមកទំហំនេះយើងបាច់សេរីទេណាទំហំនេះយើងបាច់សេរីទេយើងចិច្ចនៅក្នុងហ្នឹងមកថាយើងវាយចូលយ៉ាសេខោអូខេរូតតំទៀតយើងចិច្ចទៅលើកន្លែងចំណុចអូខេនៅពេលដែលយើងវាយរួចណាគេអូខេមកអញ្ចឹងអសនឹងយកឃើញមានឯងបើសិនជាយើងច្រឡំចិច្ចលើរូបភាពអសនឹងវានឹងធ្លាក់ទៅក្រោមរូបភាពនឹងបាត់ហើយអញ្ចឹងយើងកុំចិច្ចលើអីទាំងអស់នៅពេលដែលយើងអូខេមិញរួចហើយក៏យើងចូលមក format យើងចូលមក wrap text យើងចង់ឲ្យអសនឹងមកនៅខាងលើអញ្ចឹងបើយើងចង់ឲ្យអសមកនៅខាងលើក៏យើងយកពាក្យថា in front out text អញ្ចឹងនៅពេលដែលយើងយកពាក្យហ្នឹងទៅនឹងធ្វើអសនឹង load មកលើវិញហើយនៅកន្លែងហ្នឹងណាអូខេអញ្ចឹងយើងអាចចាប់ទាញវាឲ្យស្អាតទាំងយកទាញយកចិះចំលើអសយើងអត់ចិះចំប្រឡោះទេវាមានតាមប្រឡោះវាណែប្រឡោះតយតយហ្នឹងយើងចិះទៅគឺអាចចំរូបភាពអីចឹងទៅក្នុងហ្នឹងណាគឺយើងចិះធ្វើឲ្យចំលើសាច់អសរបស់យើងហ្នឹងហើយថាខ្ញុំទាញចឹងមកហើយយើងអាចទាញបរិជ្ជវាដូចរូបភាពចឹងនៅកន្លែងហ្នឹងណាគឺយើងអាចដាក់ចេញសញ្ញាព្រួយចឹងទៅយើងអាចចិះបរិជ្ជព្រួយវាដូចរូបភាពចឹងអូខេបន្តមកទៀតខ្ញុំចង់ដាក់ពណ៌ទៅលើអក្សរហ្នឹងអញ្ចឹងដាក់ពណ៌ទៅលើអក្សរហ្នឹងគឺវាអត់មានខុសពីរបៀបដាក់រូបភាពនេះទេគឺដូចគ្នាយើងចូលទៅកន្លែង format បន្តមកទៀតយើងចុចទៅកន្លែង save file ហ្នឹងមកយើងនឹងឃើញពណ៌នៅក្នុងហ្នឹងហើយណាពណ៌នៅកន្លែង save file ហ្នឹងក៏ប៉ុន្តែខ្ញុំទៅថាពណ៌ហ្នឹងអត់សូវស្អាតហើយយើងចង់ដាក់រូបភាពចូលទៅក្នុងអក្សរតែម្ដងក៏បានដែរយើងយកកន្លែងនេះ picture នៅពេលដែលយើងយកកន្លែង picture ហ្នឹងទៅគឺថោះខ្ញុំចុចទៅលើរូបនេះមួយណាបើថោះខ្ញុំចុច double click មកអារូបហ្នឹងគឺវានឹងចូលទៅកន្លែងគឺវានឹងចូលទៅក្នុងអក្សរហ្នឹងតែម្ដងគឺខុសគ្នាបែបហ្នឹងអូខេអឺថោះបន្តទៀតយើងវាយអក្សរអីផ្សេងទៀតទៅ insert word art ថោះខ្ញុំជ្រើសរើសមកអក្សរណាហើយខ្ញុំគិតថាស្អាតហើយខ្ញុំលុបអានេះចោលមកហើយកន្លែងនេះគឺយើងដូរ font អក្សរយើងដោវាទៅជាអសឆ្លាក់ឬមិនក៏អសអីក៏ស្រេចនឹងយើងអ្នកដោទេក្នុងហ្នឹងណាតាមទៅយើងចុចទៅក្នុង optech នឹងមួយមកយើងវាយចូលមកថាណាក់ទី12ខ្ញុំចេះតែដាក់ទេអ្នកទាំងអស់គ្នាអូខេអី12អូខេតាមទៅយើងចូលទៅកន្លែងអូខេទៅចុចអូខេមកហើយយើងចុចលើ format wrap text in front out text ដើម្បីឲ្យអក្សរហ្នឹង
វាលោតមកខាងលើដូចមិញអញ្ចឹងឯងអូខេយើងចិច្ចចំលើសអយើងទាញវាមកយើងចិច្ចចាត់ចិច្ចចំបន្លោះចេះអត់ទៅណាចិច្ចទៅចំរូបភាពហើយគឺយើងចិច្ចទៅចំលើអសរបស់យើងអូខេតែយើងទាញអញ្ចឹងមកយើងទាញព្រិចវារឿងធំមកអញ្ចឹងទៅហ្នឹងហើយបន្តមកទៀតខ្ញុំចង់វាអសរមួយទៀតដាក់ឈ្មោះឬមកសភៅអញ្ចឹងណាខ្ញុំវាយអត់អស់ទេតែខ្ញុំគ្រាន់តែបង្រៀនពីរបៀបធ្វើហ្នឹងហើយយើង insert insert word art ហ្នឹងមកធ្វើខ្ញុំជ្រើសរើសយកមកអសរផ្សេងមួយទៀតហ្នឹងទៅហើយនេះយើងលុបចោលហើយក្នុងនេះយើងដូរ font អសរអសរឆ្លាក់អីចឹងទៅខ្ញុំចុចចិត្តអសរឆ្លាក់អូខេទៅថា seal ផៅសាខ្មែរអូខេតាមទៀតអូខេហើយយើងចុចលើ format trap text in front of text ហើយយើងអាចទាញនឹងយកមកក្រៅមកនឹងសភៅភាសាខ្មែរអូ mode mode ដូចអត់សូវស្អាតអូខេយើងដាក់ mode ដូចខុសចឹងណាហើយយើងអាចទាញធំប៉ុណ្ណាដែលយើងគិតថាមកលំមសភៅយើងចឹងណានឹងអញ្ចឹងមកតាមទីយើងចុច insert word art ចឹងមកយើងរើស mode អក្សរណាដែលយើងស្រឡាញ់ផ្សេងទៅយើងចង់ដាក់ mode អក្សរធម្មតាមួយអូខេតាមទៀតយើងទៅជ្រើសរើស font អក្សរដែលយើងស្រឡាញ់អូខេថាឈ្មោះអូខេតាមទៀតយើងចូលទៅកន្លែងអូខេមកហើយយើងជិះលើ wrap text យើងយក in front of text ហ្នឹងទៅអក្សរហ្នឹងវានឹងលោតមកលើដូចមិញអញ្ចឹងឯងហើយយើងអាចចង់ដាក់ពណ៌ចង់ដាក់អីចឹងយើងចូលដូចមិញចឹង format set fill picture របស់យើងជ្រើសរើសប្រភេទពណ៌ចឹងក៏បានដែរអូខេណាហ្នឹងហើយចឹងនៅក្នុងមេរៀនទី4 part 4ហ្នឹងគឺយើងបញ្ចប់នៅត្រឹមហ្នឹងយើងចាំជួបគ្នានៅមេរៀនបន្តទៀតអរគុណច្រើនសម្រាប់ការទស្សនាកុំភ្លេចជួយចុច like ចុច subscribe ផងដើម្បីយើងទទួលយកមេរៀនផ្សេងៗទៀតបាទអរគុណច្រើនសម្រាប់ការទស្សនាជម្រាបលាអ្នកនរគ្នា